ពងតែប្រឹងវ័យយើងកំពុងតែបញ្ចេញកម្លាំងគុំទៅចំណែនជាមួយនឹងវ័យគេដែលកំពុងតែសោយសុខពេលខ្លះគេលំបាកច្រើនណាស់ទម្រាំតែគេបានសោយសុខអញ្ចឹងវ័យយើងកំពុងប្រឹងត្រូវតែមានមោទនភាពត្រូវតែមានជំនឿចិត្តជាមួយអ្វីដែលយើងខំប្រឹងធ្វើនាពេលបច្ចុប្បន្នបដោតធ្វើវាឲ្យអស់ចិត្តគុំលវើលវាយទៅប្រៀបធៀបជីវិតខ្លួនឯងទៅនឹងជីវិតគេអ្នកខ្លះខំប្រឹងធ្វើការបានល្អមែនតើតែដោយសារតែឃើញគេសោយសុខឃើញគេស្រួលឃើញគេសម្រាកទៅស្រួលបែរជាបាក់ទឹកចិត្តហើយបោះបង់អាការប្រឹងប្រែងនឹងចោលអានឹងអត់កើតទេត្រូវមើលទៅវិញថាតើយើងកំពុងធ្វើអីហើយគេកំពុងធ្វើអីពេលខ្លះប្រវត្តិជីវិតមនុស្សមិនដូចគ្នាទេ